រានពោញាតិញោមនេះជាទស្សនភាពវាលស្រែនៅភូមិតាងួនឃុំល្វែងរស្មីស្រុកជីក្រែងខេត្តសៀមរាបហើយនេះគឺការធ្វើដំណើរនាំយកជំនួយមនុស្សធម៌ខ្មែរជួយខ្មែរទៅជាជួនដល់គ្រួសារប្រពន្ធខ្វិនប្តីខ្វាក់ចរានពោដែលមានជីវភាពក្រីក្រខ្វះខាតហើយថែមទាំងពិការទៀតហើយវាលស្រែទាំងអស់នេះឯងដែលនាយខ្វាក់គាត់រាវខ្ចងបើនាយរាវខ្ចងតាមនេះអីបើតាមបឹងនេះតែបឹងឈូកបើអរគុណញាតិញោមដែលបានជួយដល់ជំនួយជាលក្ខណៈមនុស្សធម៌ខ្មែរជួយខ្មែរជាហូរហែតាមរយៈអង្គខ្ញុំតរណាស្មារតីមនុស្សធម៌សម្បានរៀបបងផងសោកផងបានបានសុខបានបើចឹងសូមអនុមោទនាសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូរហែទាំងក្នុងប្រទេសក្រៅប្រទេសក្នុងខណៈពេលនេះគឺអាត្មាភាពព្រះភិក្ខុសច្ចៈមុនីលួនសុវត្តកំពុងមានវត្តមាននៅភូមិតាងួនឃុំល្វែងរស្មីស្រុកជីក្រែងខេត្តសៀមរាបពោនៅនាផ្ទះគ្រូសាណាប្រពន្ធខ្វិនប្តីខ្វាក់ដើម្បីនាំយកនៅអំណោយបុណ្យអំណោយទានជាជំនួយមនុស្សធម៌ខ្មែរជួយខ្មែរជាហូរហែដែលអង្គខ្ញុំប្រកាសអាត្មាភាពលូនសវ៉ាតែងតែបានទទួលជំនួយជួយពីញាតិញោមពុទ្ធបរិស័ទជនរួមជាតិខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសក្នុងគម្រោងកិច្ចការកសាងកតសាលាផ្លូវថ្នល់ដងទឹកស្រះស្ពានសាលារៀនវត្តអារាមកសាងផ្ទះខ្មែរជួយខ្មែរនិងកិច្ចការផ្ដល់ជំនួយជួយចែកកង់ពោដល់សិស្សសាលាក្រីក្រឬក៏មហូបអាហារស្បៀងអាហារនិងថវិកាសពគ្រប់ប្រការដល់ជនពិការជនក្រីក្រជនរងគ្រោះផ្សេងកន្លងមកជាហូរហែមកហើយអញ្ចឹងព្រឹកថ្ងៃ22ធ្នូ2019នេះអាត្មាបាននាំមកជូននៅបច្ច័យជាអំណោយបុណ្យអំណោយទានជាជំនួយមនុស្សធម៌ខ្មែរជួយខ្មែរដែលបានទទួលទី1គឺអ្នកស្រីគូហុចពូអ្នកស្រីគូហុចនិងគ្រួសារកូនចៅទាំងអស់គ្នានៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបងញោមមានសទ្ធាច្រើនផ្នែកកន្លងមកហើយគឺផ្នែកចាយទានអង្គ200ដុល្លារអាត្មាបានចាត់ចែងរួចរាល់ហើយនៅវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបកាលពីថ្ងៃ20ធ្នូ2019ចាយជូនចំនួន7តោនអង្គដល់ជនក្រីក្រដែលគ្មានដីស្រែចម្ការសម្រាប់ធ្វើស្រែធ្វើចម្ការអញ្ចឹង200ដុល្លារនោះអាត្មាបានចាត់ចែងអង្គររួចរាល់
ហើយនៅសល់200ដុល្លារទៀតគឺញោមមានសទ្ធាសម្រាប់ចែកទានដល់ជនពិការអញ្ចឹងថ្មបាច់បច្ច័យញោម200សម្រាប់ជនពិការនោះគឺ100ដុល្លារគឺសម្រាប់ចែកជូនដល់គ្រួសារពិការទាំងប្តីទាំងប្រពន្ធនេះគឺប្រពន្ធខ្វិនជើងអញ្ចឹងទៅប្តីខ្វាក់ភ្នែកទាំងពីរអញ្ចឹងទៅតែបានកូនកូនអត់ខ្វាក់អត់ខ្វិនទេនេះកូនស្រីព្រោះហើយជាគ្រួសារក្រីក្រហើយក៏រងគ្រោះផងដែរចរានពោនៅភូមិតងូនឃុំល្វែងរុស្សីស្រុកជាក្រែងខេត្តសៀមរាបដែលមានជីវភាពខ្វះខាតខ្វះខាតណាស់ញាតិញោមដឹងស្រាប់ហើយគ្រាន់តែយើងមានដៃមានជើងល្អល្អិតល្អន់មានភ្នែកភ្លឺថ្លាឆ្វង់ផងនៅតែពិបាកនឹងរោគស៊ីចិញ្ចឹមជីវិតចុះទៅរំនឹងពីការងងឹតមើលអ្វីមិនឃើញអញ្ចឹងខំត្រដរត្រដាប់ត្រដួសទៅស្វែងរោគខ្ចងរាវខ្ចងតាមវាលស្រែឲ្យសពគ្រប់ប្រការដើម្បីចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារប៉ុន្តែដោយឡែកក្នុងរដូវច្រូតកាត់នេះគឺវាអស់ទឹកហើយច្រើនពោអស់ទឹកអញ្ចឹងការរោគខ្ចងនោះគឺវាលែងមានហើយរោគបានតែខែវស្សាគឺរាវខ្ចងឬក៏បេះតកូនបេះផលិតបលែបកាផ្សេងផ្សេងដើម្បីចិញ្ចឹមគ្រួសារជាគ្រួសារក្រីក្រហើយពិការផងច្រើនពោអញ្ចឹងបច្ច័យញោមស្រីគូហុច200ដុល្លារសម្រាប់ចែកជូនជនពិការនោះ100ដុល្លារអាត្មាចាត់ចែងដល់គ្រួសារប្រពន្ធខ្វិនប្តីខ្វាក់នេះឲ្យ100ដុល្លារទុកសម្រាប់ចែកជូនពីការផ្សេងផ្សេងទៀតចរានពោហើយទី2លោកតាអាចារ្យយឹមហិរិលោកតាអាចារ្យយឹមហិរិនិងឧបាសិកាសុំថាលីសុំថាលីយ៉ាពោសុំថាលីយ៉ាឬក៏ភរិយារបស់ញោមសុំពេតពោសុំពេតហើយនឹងកូនស្រីកូនប្រុសផ្សេងផ្សេងគឺថោងណារិនថោងណារុនពោថោងណារិនថោងណារុននៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកពោលោកតាអាចារ្យយឹមហិរិនិងឧបាសិកាសុំថាលីយ៉ាសុំពេតថោងណារិនថោងណារុននៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកក៏មានសទ្ធាជ្រះថ្លា100ដុល្លារសម្រាប់ចែកជូនដល់ជនពិការផងដែរអញ្ចឹងថ្មសុំបិចបច្ច័យញោមចំនួន50ដុល្លារចែកជូនដល់គ្រួសារប្រពន្ធខ្វិនប្តីខ្វាក់ក្នុងឱកាសនេះច្រើនពោហើយ50ដុល្លារຕົកចែកដល់ជនពិការផ្សេងទៀតហើយទី3អ្នកស្រីថោងណារីអ្នកស្រីថោងណារីនិងស្វាមីស៊ុយសាវ៉េតពោនិងស្វាមីស៊ុយសាវ៉េតនៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកក៏មានសទ្ធាជ្រះថ្លាជូនដល់ជនពិការ50ដុល្លារផងដែរអញ្ចឹងសរុបជាថវិកាខ្មែរជួយខ្មែរក្នុងឱកាសនេះជូនដល់ជនពិការគ្រួសារប្រពន្ធខ្វិនប្តីខ្វាក់នេះគឺចំនួនសរុបទៅ200ដុល្លារអញ្ចឹងអាត្មាបានដូរទៅជាលុយខ្មែរកុំឲ្យពិបាកព្រោះលុយដុល្លារនៅស្រុកខ្មែររៀងពិបាកចាយបន្តិចលុយក្តាស់100តែមានប្រឡាក់មានប្រឡាក់បន្តិចមានរៀងតាចាស់បន្តិចឬក៏លហែកបន្តិចទៅដូរគេគេអត់យោច្រើនពោអញ្ចឹងការចាយទានដល់ជនក្រីក្រនេះបើយើងចាយជាដុល្លារដុល្លារសុទ្ធគឺពិបាកចាយពេលខ្លះញាតិញោមខ្លះអត់ស្គាល់ទាំងដុល្លារផងអញ្ចឹងយើងដូរជាលុយខ្មែរមក100អាចបាន400,000អញ្ចឹងទៅព្រោះ400,000រៀលអញ្ចឹងឱកាសនេះគឺបាន800,000រៀលនេះពោ
អឺនេះឈ្មោះអាក្រមមែននាយក្រមទេគឺអាក្រមពីការភ្នែកអឺហើយខាងនេះគឺអឺប្រពន្ធឈ្មោះអីឈ្មោះទូចបងឈ្មោះលឿះទូចហើយគាត់ខ្វាន់ជើងតាំងពីកំណើតគឺជើងនេះបើជិះកង់អត់អាចគេហៅថាអត់ធាកទៅមុខឲ្យធាកទៅក្រោយវិញបងជើងគាត់ហើយបើចោះទឹកវិញចោះទឹកវិញគឺឡើងគោកអរូចទេជើងនោះវាអត់មានកម្លាំងទេវាដូចស្វិតឬក៏វាដូចនេះអញ្ចឹងតែបើដើរធ្វើការធ្វើងារនៅផ្ទះអញ្ចឹងបានមើលកូនដាំបាយដាំអីតែទៅធ្វើការផ្សេងផ្សេងឆ្ងាយឬក៏ការងារធ្ងន់គឺមិនកើតទេចំណែកក្រមនេះក៏ដូចគ្នាពីការភ្នែកនេះមិនមែនពីការពីកំណើតទេចរានពោគឺពីការក្នុងឆ្នាំខ្ទួងឆ្នាំ2010អីហ្នឹង2010អីហ្នឹងគឺដោយសារតែធ្វើកម្មកសំណងលីសែងដោយប្រើកម្លាំងនៅក្រុងសៀមរាបហើយក៏ឈប់សម្រាកអាហារថ្ងៃត្រង់បានពិសាបាយណាជុំគ្នាជាមួយកម្មកសំណងផ្សេងផ្សេងទៀតក៏ទៅទិញស្រាសនៅផ្លូវលោកតនើយក្រុងសៀមរាបនោះមួយលីត្រយកមកផឹកគ្នាប្រហែលជា6 7នាក់បងអញ្ចឹងស្រាសខ្មែរតបាយយូនញោមដឹងស្រាប់ហើយគឺពុលបងពុលអញ្ចឹង4 5នាក់ស្លាប់ភ្លាមមករំពេចហើយនៅសល់តែក្រឹមនេះគឺស្លាប់លែងដឹងខ្លួនហើយពេទ្យបញ្ជូនទៅពេទ្យរត់ខេត្តសៀមរាបហើយពេទ្យខេត្តសៀមរាបក៏បញ្ជូនទៅពេទ្យកាលម៉ែតក្រុងភ្នំពេញសន្លប់ចូលប្រជិតមួយខែពេលដឹងខ្លួនមកវិញក៏ខ្វាក់ភ្នែកទាំងពីរទៅព្រោះខ្វាក់ភ្នែកទាំងពីរអាងឹតដូចយើងដាច់ខ្សែភ្លើងអញ្ចឹងដូចដាច់ខ្សែភ្លើងភ្នែកអញ្ចឹងនេះក៏អាចជាបញ្ហាសង្គមដែរញាតិញោមព្រោះការពុលចំណីអាហារមានអ្នកខ្លះពុលស្លាប់ដោយសារគ្រាន់តែទៅសក់គ្រាន់តែស្ពីដោយប្រហែលថ្ងៃមុននេះនៅខេតបន្ទាយមានជ័យស្លាប់3 4នាក់របួសរាប់រយនាក់ក្នុងពន្ធនាគារដោយសារពុលតសក់ពុលតសក់រហូតដល់ស្លាប់រហូតដល់របួសចូលពេទ្យហើយនេះគឺពុលស្រាសបងអញ្ចឹងការផលិតស្រាដែលមិនត្រូវតាមស្តង់ដាពីដើមខ្មែរយើងគេមានតបែធម្មជាតិឬក៏គេបិតដោយអង្ករធម្មជាតិណាស្រូវយើងស្រែយើងនេះឯងបិទតបាយគេដាំបាយដាំអីទៅគេអាត្មាធ្លាប់ឃើញគេធ្វើគឺគេស្រានេះវាស្រក់មកណក់ពូស្រក់ចេញពីចំហាយបាយអង្គខ្មែរតបាយខ្មែរអញ្ចឹងផឹកទៅមិនដែលមានលឺតពុលទេប៉ុន្តែវាស្វឹងណាពាក្យថាស្រាញោមដឹងហើយគឺស្វឹងប៉ុន្តែវាស្លូតសវងស្រាធម្មជាតិវាស្លូតក៏មកតែសវងស្រាគីមីអានឹងវាកាចញោមស្រាដោយគីមីស្រាដោយជាតិពុលវាកាចហើយថែមទាំងវាគ្រោះថ្នាក់ដល់សុខភាពទៀតអញ្ចឹងនេះញោមមើលឃើញតែស្រាសយើងអ្នកក្រតែមានលុយណាទៅផឹកអាស្រាស្អីគេកំប៉ុងគេអាម៉េចនោះព្រោះអញ្ចឹងគ្រាន់តែកន្លះលីត្រតែប៉ុណ្ណឹងព្រោះផឹកបន្តិចម្នាក់ហើយក្រមនេះផឹកតិចជាងគេផឹកប្រហែលជាមកថា2 3លាប់ព្រីចុះផឹកបាច់ស្លាប់ញោមមើលស្រាអីអញ្ចឹងបងដូច្នេះជាបញ្ហាគឺក្រសួងស្ថាប័នមន្ទី
ផ្នែកត្រួតពិនិត្យចំណីអាហាររដ្ឋាភិបាលនេះក៏ត្រូវតែគិតគូរពីសុខភាពប្រជាពលរដ្ឋដោយការត្រួតពិនិត្យគុណភាពចំណីអាហារគុណភាពផ្សេងផ្សេងដែលជាការនាំចូលពីក្រៅប្រទេសមកត្រូវត្រួតពិនិត្យហើយការផលិតនៅក្នុងស្រុកក៏ត្រូវតែត្រួតពិនិត្យណាមុននឹងឲ្យចរាចរណ៍លក់នៅលើទីផ្សារទើបវាមិនប៉ះពាល់វាមិនខូចសុខភាពដល់អ្នកប្រើប្រាស់អ្នកហូបអ្នកបរិភោគហើយកុំទៅបន្ទោសប្រជាពលរដ្ឋថាទិញចំណីអាហារទិញម្ហូបអាហារមិនមើលអាណាគីមីមិនគីមីយើងមើលនឹងផ្នែកអត់ដឹងទេព្រោះចំណីអាហារលក់នៅតាមទីផ្សារនោះយើងអត់ដឹងថាចំណីអាហារណាមានប្រើប្រាស់គីមីឬអត់គីមីមើលនឹងផ្នែកមិនដឹងទេតលតត្រួតពិនិត្យដោយវេជ្ជសាស្ត្រព្រោះមានបន្ទប់ត្រួតពិនិត្យបន្ទប់ហៅថាវោះថ្លឹងឯផ្សេងផ្សេងទៅដឹងព្រោះអញ្ចឹងក្រឹមនេះគឺខូចផ្នែកមិនមែនខូចពីកណើតទេច្រើនពោគឺខូចដោយសារតែពុលចំណីអាហារនឹងឯងអញ្ចឹងបានដល់យើងក៏ប្រយ័ត្នប្រយែងញញោមមានដីក្បែរផ្ទះក៏យើងដាំផ្ទៃដាំស្ពៃដាំតកូនដាំបន្លែផ្សេងផ្សេងសម្រាប់ហូបខ្លួនឯងជាជាងដែលយើងទៅទិញផ្សារពតេញផ្សារចំណីអាហារគាត់នឹងនាំចូលពីប្រទេសយួនប្រទេសថៃប្រទេសចិនផ្សេងផ្សេងទៅពេញតែផ្សារច្រើនពោឲ្យជាភាសានាំចូលពីប្រទេសយួនតាំងពីជីស្លឹកគ្រីម្ទេសពោមួយថ្ងៃរាប់សិបតោនហើយមានតាំងនាំចូលប្រហុកនាំចូលត្រីនាំចូលសាច់ជ្រូកសាច់គោឲ្យផ្សេងផ្សេងពីប្រទេសជិតខាងយើងមកទៀតអញ្ចឹងប្រទេសយើងជាប្រទេសហៅថាកសិកម្មប្រទេសកសិកម្មវាគួរណាស់តែកសិករផលិតស្រូវស្រែផលិតដំណាំដាំដុះផ្សេងៗឲ្យមានទីផ្សារលក់ដូរឬក៏យើងមិនចាំបាច់នាំចូលតែគ្រាន់តែអារបស់ស្លឹកគ្រីជីម្ទេសសោះក៏នាំចូលដែរដោយវាមិនត្រឹមត្រូវសោះយើងផលិតខ្លួនយើងបានបើថានាំចូលឡាននាំចូលម៉ូតូនាំចូលរថយន្តគ្រឿងចក្រផ្សេងៗអានោះវាសំតែនាំចូលព្រោះប្រទេសយើងផលិតអត់កើតប៉ុន្តែអ្វីដែលយើងផលិតបានហើយរដ្ឋាភិបាលមិនគូអនុញ្ញាតឲ្យមានការនាំចូលទេដូចយើងនាំដំណាំដាំដុះឬក៏ផលិតផលមួយចំនួនទៅថៃថៃអត់ឲ្យនាំចូលទេច្រើនពោគេអត់ឲ្យនាំចូលទេហោនាំទៅយួនក៏យួនអត់ឲ្យនាំចូលដែរពេលខ្លះញោមឃើញគេគិតគូពីប្រទេសជាតិប្រជាពលរដ្ឋគេជាធំគឺគេផលិតបានដែរគេធ្វើបានដែររឿងអីគេចាំបាច់នាំចូលពោជាងជាថ្មីម្ដងទៀតអាត្មាភាពលួនសុវត្តសូមសម្ដែងថ្លែងអំណរអរគុណដល់លោកតាអាចារ្យយឹមហិរិលោកតាអាចារ្យយឹមហិរិឧបាសិកាសុំថាលីយ៉ាណាភរិយារបស់ញោមគឺសុំពេតថោងណារិននៅឡុងប៊ិចកាលីហ្វ័រញ៉ាអាមេរិកញោមមានសទ្ធាជ្រះថ្លា100ដុល្លារសម្រាប់ចែកជូនដល់ជនពិការឥឡូវនេះថ្មចែក50ដុល្លារដល់គ្រួសារប្រពន្ធខ្វាន់ប្តីខ្វាក់និង50ដុល្លារទៀតຕົកចែកដល់អ្នកផ្សេងពោឲ្យមួយផ្នែកទៀតអ្នកស្រីគូហុចនៅឡុងប៊ិចកាលីហ្វ័រញ៉ាអាមេរិកចែកទៀនអង្គរអស់ចែកទៀនដល់ជនពិការ200ដុល្លារឥឡូវថ្មចាត់ចែងចែកក្នុងឱកាសនេះ100ដុល្លារຕົក100ដុល្លារចែកដល់អ្នកផ្សេងទៀតអ្នកស្រីថោងណារីនិងស្វាមីស៊ុយសាវ៉េតនៅឡុងប៊ិចកាលីហ្វ័រញ៉ាអាមេរិកប
ូ50ដុល្លារអញ្ចឹងទៅសរុបទៅគឺ200ដុល្លារណាអាត្មានឹងចាត់ចែងចាយជូនដល់គ្រូសាប្រពន្ធខ្វិនប្តីខ្វាក់ព្រោះអញ្ចឹងគឺថាខ្មែរជួយខ្មែរនឹងបានសុខចម្រើនដល់ខ្មែរគ្រប់គ្រប់គ្នាបើខ្មែរបានសុខបានជាបានរិចបានចម្រើនក៏ដោយសារការរួបរមសាមគ្គីគ្នាចេះជួយគ្នានឹងឯងអញ្ចឹងសូមឲ្យខ្មែរគ្រប់រូបអ្នកដែលមានលទ្ធភាពអ្នកដែលមានទ្រព្យធនអ្នកដែលមានការងារធ្វើឬក៏អ្នកដែលមានសទ្ធាជ្រះថ្លាផ្សេងផ្សេងមានសេចក្តីសុខហើយយើងក៏បីចេះចែករំលែកសេចក្តីសុខដល់គ្នានឹងគ្នាធ្វើទានសង្ឃៈធัวដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាសម្ដែងចែងទុកមកថាការឲ្យទានគឺទានសង្គ្រោះហើយតែសង្ឃៈទាននៅក្នុងទានវត្ថុទាំងឡាយទានវត្ថុទាំងឡាយ10យ៉ាងគឺអនੰងបាណੰងវត្ថងយានੰងមេលាកន្ធៀងវិលេបាណੰងសាយាវៈសថងបតិបិយ៉ាងទានវត្ថុឯមេតិស័កគឺអ្នកឲ្យបាយឲ្យអីនេះឈ្មោះតែឲ្យកម្លាំងឲ្យអង្គឲ្យម្ហូបអាហារណាណាឲ្យសម្លេងបំពាក់ឈ្មោះតែឲ្យពឿសម្បល់កាយឲ្យថ្នាំពេទ្យថ្នាំសង្កូវឈ្មោះតែឲ្យសេចក្តីសុខសប្បាយណាឲ្យប្រទីបទាំងឡាយឈ្មោះតែឲ្យចក្ខុគឺភ្នែកមានពន្លឺភ្លឺថ្លាខ្ញុំឃើញនេះហើយឲ្យធម្មទានបង្រៀនធម៌សភៅធម៌ឬក៏សភៅក្បួនច្បាប់ផ្សេងៗឈ្មោះតែឲ្យបញ្ញាអញ្ចឹងទានទាំងអស់នៅក្នុងព្រះពុទ្ធសាសនាក្នុងសង្គមជាតិញោមញាតគឺការជួយដល់អ្នកក្រីក្រអ្នករងគ្រោះផ្សេងៗទោះបីតិចក្តីច្រើនក្តីវានឹងបានជាប្រយោជន៍បានជាសេចក្តីសុខបានសេចក្តីចម្រើនដល់គ្នានឹងគ្នាដូចជាយើងបានជួយសម្រាលទុក្ខសម្រាលទោសសម្រាលការលំបាកវេទនាដល់គ្នានឹងគ្នាដែរដូចជាស្ដែងថ្ងៃនេះអញ្ចឹងទឹកប្រាក់ចំនួន200ដុល្លារដែលស្មើនឹង80ម៉ឺនរៀលខ្មែរវិចិត្រស្មើ1លានរៀលគឺគាត់អាចប្រើប្រាស់ណាទិញនេះទិញនោះទិញថ្នាំទិញសង្កូវទិញម្ហូបទិញអាហារទិញអ្វីតាមតម្រូវការប្រើប្រាស់ច្រើនពោហើយថ្មអត់បានទិញក៏អត់បានទិញទឹកត្រីទឹកស៊ីអ៊ីវឬក៏ម្ហូបអាហារមកជូនគាត់ទេអញ្ចឹងយកលុយមកជូនគាត់ទាំងស្រុងតែម្ដងព្រោះហ่าកាលណាយើងមានទឹកប្រាក់មានលុយចង់ទិញអីក៏បានដែរក៏ប៉ុន្តែមិនមានលុយមានន័យថាលុយប៉ុណ្ណេះទៅទិញឡានបានទៅទិញម៉ូតូបានទៅធ្វើផ្ទះថ្មទៅសអេតបានគឺអត់បានទេច្រើនពោអញ្ចឹងគាត់អាចការចូលរួមចំណាយចែករំលែងតក់តក់តិចតិចបិចបិចបោចបោចក៏យើងបានអាចថារស់បានមួយខែពីរខែទៀតទៅហើយក៏រស់តាមបែបធម្មជាតិទៀតទៅព្រោះការពឹងផ្អែកលើប្រាក់ចំណូលដែលគេជួយដែលគេមានសទ្ធាគេអាណិតអាសូរគឺវាមិនមែនបានរលថ្ងៃទេចរានពោអត់មែនបានរលថ្ងៃទេគឺញាតញោមខ្លះក៏បាច់បោចពីមាត់ពង្រត់ពីកដែរញោមខ្លះគឺក្រដែរចរានពោក្រដែរតែចេះតែបាច់បោចជួយពោដូចក្នុងឱកាសនេះដូចញោមអាចារ្យហេរេក្តីញោមគូហុចក្តីពីឡងបិចណាផ្សេងផ្សេងក្តីនេះគឺសត្វមិនមែនជាអ្នកមានទេគឺគ្រាន់តែមានសទ្ធាមានចិត្តអាណិតអាសូរខ្មែរជួយខ្មែរប៉ុណ្ណឹងតែទ្រព្យសម្បត្តិមិនមានទេបើប្រៀបធៀបនៅប្រទេសកម្ពុជាយើងអ្នកខ្លះគេមានកប់ពពុះ
ពលអ្នកខ្លះក្រក្រជ្រុកអាចលេនដូច្នេះគម្លាតនៃភាពក្រីក្ររវាងអ្នកមាននិងអ្នកក្រវាឆ្ងាយពីគ្នាណាស់នៅស្រុកខ្មែរតែសម្រាប់ប្រទេសគេរីកចម្រើនជឿនលឿនអ្នកក្រអ្នកមានគឺស្មើគ្នាមានសិទ្ធទៅចូលសាលារៀនសូត្រល្អដូចគ្នាទៅមន្ទីរពេទ្យល្អដូចគ្នាទៅផ្សារទំនើបបានដូចគ្នាមានដីមានធ្លីមានផ្ទះមានឡានមានអីជិះបានដូចគ្នាខ្ញុំឃើញហ៎បែបប្រទេសយើងអត់ទេអ្នកក្រគឺក្រណាស់អញ្ចឹងអរគុណជាថ្មីម្ដងទៀតសូមជូនបន់ជូនកុសលបានដល់ញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរណាជាហោហែដែលមានសទ្ធាជ្រះថ្លាក្នុងឱកាសនេះគឺអ្នកស្រីគូហុចណាលោកតាអាចារ្យយឹមហេរេឧបាសិកាសុំថាលយាសុំពេតថោងណរិនថោងណរុនអ្នកស្រីថោងណារីលោកសុយសាវ៉េតនៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកឥឡូវនេះថ្មបែងចែកថាវិការរបស់ញោមជូនដល់គ្រួសារប្រពន្ធខ្វាន់ប្តីខ្វាក់នៅភូមិតងូនឃុំល្វែងរស្សីស្រុកជីក្រែងខេត្តសៀមរាបនាព្រឹកថ្ងៃ22ធ្នូ2019នេះសូមជូនបុណ្យជូនកុសលបានដល់ញោមម្ចាស់ទានប្រធានបុណ្យនៅពុទ្ធបោទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិណៈរួមដោយសម្បត្តិ3មនុស្សទេពតាព្រះនិព្វានកើតមានដល់ញោមញាតទាំងឡាយសូមបានសុខសប្បាយសពកាលសពវេលាសូមអនុមោទនាពោហយាក្រំជូនពោជ័យដល់ម្ចាស់ទានបាទខ្ញុំសូមជូនពោដល់តែមនុស្សសុធរដែលបានជួយដល់ជនក្រីក្រដូចខ្ញុំនេះក៏សូមឲ្យរុស្ស៊ីមានបានអាយុវែងហើយឲ្យមានគ្រប់ជាតិឲ្យមានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាបាទសូមអរគុណហើយផលលំបាកនៅក្នុងក្រុមគ្រួសារឬក៏នៅក្នុងខ្លួនយើងយ៉ាងម៉េចខ្លះក្រោយពីយើងក្រហើយថែមទាំងរងគ្រោះដោយពីការដូច្នេះតើបញ្ហាកើតឡើងក្នុងគ្រួសារក្នុងខ្លួនយើងយ៉ាងម៉េចយ៉ាប់ម៉េចខ្លះដែរបាទក្នុងជីវភាពខ្ញុំបាទយ៉ាប់ណាស់ដោយសារប្រពន្ធក៏ពិការជើងខ្ញុំក៏ពិការភ្នែករស់ស៊ីអុយក៏មកកើតវាពិបាកខ្លាំងតែចូលរងថ្ងៃធ្វើអីរកអីបានអីហូបខែផ្សាររៀបខ្ចងខែប្រាំងខាត់ទឹកអស់ក៏មានមុខលបអីរួអត់ខែប្រាំងរាវកពើដែរចាប់កពើលក់បានថ្លៃចាប់ខ្ចងវាថោកហើយខ្ចងសបោទេមើលទៅខែផ្សាអត់សបោទេព្រោះគេក៏រួយើងក៏រួគ្រប់តែគ្នាគេអ្នកមានផ្នែកភ្លឺគេរោបានលឿនជាងយើងហើយយើងខ្វាក់ផ្នែកហើយទៅរោមិនទាន់គេប៉ុន្តែរឿងរាវខ្យងរាវខ្យងហ្នឹងគេឆានរាវដៃមិនរាវផ្នែកទេហីកណារាវដៃជីភាពយ៉ាប់ហើយពួនក៏ឈឺទៀតអត់មានលុយមើលហើយចុះឥឡូវវាចុះខែប្រាំងចេះធ្វើអីចុះខែប្រាំងក៏បើអត់មានទឹកចេះក៏មានតែនៅទីហ្នឹងហើយនៅផ្ទះបានអីហូបហើយមានដីធ្វើស្រែមានស្រូវហូបខ្លះហ៎ស្រែមានដែរប៉ុន្តែធ្វើបានស្រូវបន្តិចហូបអត់ឯគ្រប់បានប្រមាណបេដែរស្រូវអង្គធ្វើស្រែបាន4 5ក្រុង4 5ក្រុងអញ្ចឹងស្រូវហ្នឹងគឺម្ដាយក្មេងឪពុកក្មេងចែកឲ្យដីស្រែហ្នឹងបានធ្វើបានតែ4 5ក្រុងហ្នឹងកណាខាងពួនចែកឲ្យខាងប្រពន្ធនេះខាងប្រពន្ធខាងនេះគេមានម្ដាយពុកចែកដីឲ្យបានក្បាលប្រមាណបដោយប្រមាណបានតែ4 5បេនោះក្បាល4 10ម៉ែត្រក្បាល4 10ម៉ែត្រនឹងបដោយប្រមាណបដោយប្រហែលជា20ជាង
នៅខាងក្រៅផ្ទះយើងហ្នឹងណាចុះដាំបើយើងក្រៅពេលយើងធ្វើស្រែយើងអាចយកដីនោះដាំតំណាំដាំអីបានទេដាំបានប៉ុន្តែថាយើងទ្រោបកោរួលបងធ្វើវាមិនកើតរស់វាមិនឃើញហើយអាចមានទឹកមានអីស្រោចតំណាំទេនៅដីនោះមានស្រះចុះបើញាតញោមថាញាតញោមខ្លះថាខ្ញុំកណាមានសធាចង់ធ្វើលបងធ្វើលបងពាត់ដីដីស្រែនោះដើម្បីយកដីនោះដាំតំណាំក្នុងរដូវប្រាំងព្រោះតកាណាអត់ធ្វើលបងអត់សល់លីកូច្រើនពោកូវាស៊ីអញ្ចឹងបើគាត់ជួយផ្នែកជាដើមតុនថាឲ្យដាំតំណាំនៅដីនោះតើយើងចង់ដាំអីដែរនៅដីនោះខែប្រាំងចេះចង់ដាំស្ពៃទៅសក់ដាំស្ពៃទៅសក់នឹងអាចថាកើតទេដីនោះកើតបើធ្វើធ្វើលបងធ្វើឲ្យដឹងតើកើតធ្វើលបងអស់ប្រហែលប្រមាណបើយើងគិតតែធ្វើលបងអស់ប្រហែលប្រមាណអត់ដឹងដែរប្រហែលជា2 300ដុល្លារអីបានទេបានប៉ុណ្ណោះអានឹងគេធ្វើដោយស្អីបកូលក្រាក់ឬក៏ស្អីបកូលក្រាក់ហ៎ពាត់ជុំវិញទៅហើយដើមតុនដាំស្ពីដើម្បីទឹកមានហ្នឹងណាទឹកមានហ្នឹងយើងអាចរែកកើតឬក៏យើងប្រើម៉ាស៊ីនបូមអីអីឬយ៉ាងម៉េចណែរែកចាក់រែកចាក់ហើយកន្លងមកដែរបានដាំហ៎ឥឡូវដែរបានដាំជួយបើយើងដាំណាយើងបកើតឲ្យមានមុខលបដីមួយកន្លែងតូចតិចមែនតែយើងអាចដាំស្ពីដាំអីដូចយើងថាអញ្ចឹងទៅក្នុងរដូវប្រាំងអានឹងប្រហែលជាអាចជួយបកើនសេដ្ឋកិច្ចក្រៅប្រព័ន្ធក្នុងនាមជាកសិករស្រែចម្ការមួយផ្នែកទៀតព្រោះយើងមិនអាចពឹងលើជំនួយដែលគេជួយទាំងស្រុងទេយើងត្រូវចេះជួយខ្លួនយើងខ្មែរជួយខ្មែរហើយក៏ប៉ុន្តែខ្លួនយើងជាខ្មែរខ្លួនឯងត្រូវចេះជួយខ្លួនឯងដែរអញ្ចឹងសំពាវនាវញាតញោមបើអាចមានលទ្ធភាពជួយដើមទុនណាឲ្យលោកក្រាំឲ្យអ្នកស្រីទូចនេះគាត់មានដីតាច់ទូចពីម្ដាយក្មេងឪពុកក្មេងចែកឲ្យធ្វើស្រែបាន4 5ករងទេច្រើនពោតតែបើដាំស្ពៃដាំអីខែប្រាំងយើងអាចហូបខ្លួនឯងផងអាចលក់ដូរចិញ្ចឹមឆ្នាំងបាយផងចឹងអាចចំណាយដើមទុនយើងថា4 500ដុល្លារចេះចុះគឺបានមុខលបមួយបានមុខលបមួយគឺដាំតំណាំក្នុងរដូវប្រាំងដល់រដូវវស្សាដីនោះធ្វើស្រែប៉ុន្តែស្រែក្នុងស្រូវក្នុងស្រែនោះហូបអត់គ្រប់ទេហូបអត់គ្រប់ទេព្រោះវាបាន4 5ករងនឹងហូបតែមួយខែពីរខែវាអស់ហើយចឹងបើញាតញោមមានសធាជួយផ្នែកខាងនឹងក៏ល្អដែរហើយលុយនឹងក៏យើងសំខ្លះទៅយើងសំខ្លះទៅហើយលោញាតញោមខ្លះជួយបន្តមកយើងបានដើមតុនធ្វើលបងហើយធ្វើអរៃនៅតំណាំដាំដោះគឺដាំស្ពៃដាំតសក់សណ្ដែកស្អីស្អីសពគ្រប់ចឹងទៅហើយចောင်းអ្នកស្រីទូចអរគុណមិនខ្លះដល់សັບរស់ជួនពី Long Beach California អាមេរិកខ្ញុំសូមជូនពរឲ្យជួយក្រុមគ្រួសារខ្ញុំឲ្យគេរស់ស៊ីយុទ្ធមានបានជាជុំដូចក្តីប្រាថ្នាដែលជួយខ្ញុំកណាទាំងពីរនេះហើយជើងយើងវាមិនមើលជើងនោះជើងឈឺគាត់ណាឈោមកសតោះជួយឈោចង់បានយល់ពួកវាដូចឈោតែជើងមួយចឹងវាប៉ិតនឹងប៉ិតមែនតែមានជើង2ប៉ិនអាមួយជើងនោះវាអត់វាងាប់ជើងមួយជើងតាំងពីកណើតស្បាត់ជើងចឹងឈោអត់បានយូរទេចាឈោអត់បានយូរទេឈឺជើងបានដល់អង្គុយដើរអត់បានយូរដែរហត់ហើយជីវភាពរស់នៅមិនដែររងហើយអូវេទនាណាយ៉ាប់វេទនាដោយសារអីសារពីឈឺផងមើលទៅប្តីក៏យ៉ាប់មើលមកខ្ញុំក៏យ៉ាប់រស់ស៊ីក៏មិនអាចទៅមុខបានគេសោះណា
អាចារ្យអានឹងយើងដឹងតែយើងខ្វិនហើយមិនក៏មិនរោប្តីយោផ្នែកភ្លឺទៅរោចំប្តីខ្វាក់ទៀតហើយមិនគាត់ដឹងដែលគូអញចាំជួបគ្នានោះគូប្រៃអាខ្វិនត្រូវណាខ្វាក់ហើយមូលហេតុអីបានជួបគ្នាអាចរៀបរាប់ប្រាប់ញាតញោមបានទេពីមុនមកយ៉ាងម៉េចបានទៅជួបគ្នាបានគ្នាជួបគ្នាស្គាល់គ្នាតាមទូរស័ព្ទយាយជួបគ្នាស្គាល់គ្នាតាមទូរស័ព្ទហើយខ្វិនជើងអីចេះជួបគ្នាតាមទូរស័ព្ទទេហើយចាក្រឹមនេះខ្វាក់ភ្នែកចេះនិយាយទូរស័ព្ទដែរចាខ្វាក់តែភ្នែកតើមែនមានមាត់អត់ខ្វាក់ចេះញ៉ែគេទៀតហើយចេះស្គាល់គេនោះអត់ដឹងជួបតាមទូរស័ព្ទអត់ដឹងតែគេខ្វាក់ភ្នែកអីចាស្នេហាស្នេហាប្រពន្ធខ្វិនប្តីខ្វាក់ជួបគ្នាតាមទូរស័ព្ទញាតញោមហ្នឹងហើយទូរស័ព្ទ N.7 យើងណា 145,000 រៀលហ្នឹងមែនស្នេហាតាម Facebook គេអីអត់ទេមានទេចាមានទេមាន N.2 ហ្នឹងអូមានអាទូរស័ព្ទ N.7 អាហ្នឹងបានខលថតក៏បានអីមិនបានមែនជួបគ្នាអីនៅពេទ្យនៅអីទេឮថាក្រឹមដេកពេទ្យឲ្យយើងទៅមើលម្ដាយហើយជួបគេនៅពេទ្យនោះមិនដែរនោះជួបគ្នាក្រោយហ៎ចាជួបមុនណោះជួបមុនគ្រូអូជួបមុនអូគេបានជួបគ្នាម្ដងមុនហើយនៅពេទ្យក្រឹមនេះពីការផ្នែកដេកពេទ្យនេះទៅមើលម្ដាយជួបគ្នាទៅនេះឃើញនេះវេទនាខ្លាំងក៏ជួយមើលជួយថែនៅពេទ្យរឿតអញ្ចឹងទៅក្រោយមកបើគេសុំលេខទូរស័ព្ទគ្នាអញ្ចឹងហ៎ចាសុំលេខទូរស័ព្ទគ្នាឥឡូវបានកូនស្រីមួយនោះកូនស្រីកញ្ញាញ់នោះបូអញ្ចឹងវាជាសុភមង្គលនៅក្នុងគ្រួសារមួយទោះបីយើងពីការភ្នែកយើងខ្វិនយ៉ាងណាខ្វាក់ខ្វិនយ៉ាងណាយើងពីការតរៀងកាយបានហើយកុំឲ្យពីការចិត្តណាកុំឲ្យពីការចិត្តកុំឲ្យពីការប្រាជ្ញាហើយយើងចេះស្រឡាញ់គ្នាចេះថែគ្នាទៅធ្វើម៉េចនឹងវាគូប្រេងទៅណាកុំឲ្យតែគូដបសាំងព្រោះអានឹងទោះបីជាមានលុយមានអំណាចប៉ុណ្ណាពេលខ្លះគ្រួសារអត់មានសុភមង្គលទេគឺរវល់តែទាស់គ្នាប្រើអំពើហិង្សាក្នុងគ្រួសារកັບគ្នាវាយគ្នាក៏វាអត់មានសុខដែរអញ្ចឹងយើងទោះបីពីការមែនក្រីក្រមែនតែអាចថាមានសុភមង្គលហើយរឿងហ្នឹងក្នុងគ្រួសារមានដែរមានទំនាស់ទើសតែយ៉ាងម៉េចដែរអត់ដែរមានទេគ្រួសារខ្ញុំក្រមែអត់ដែរមានវាយយើងប្រាប់ហ្នឹងដែរទេណែវាយម៉ែជេទីអត់ដែរជេអត់ដែរវាយទេមានតែយើងវាយវិញឬក៏ជេប្តីវិញហ្នឹងអត់ដែរមានទេអត់ដែរមានជេដែរស្រឡាញ់គ្នាអញ្ចឹងណាអើធ្វើម៉េចអាហ្នឹងវាគូប្រេងណាពីអតីតអតីតកថាបានបច្ចុប្បន្នកថាបានព្រោះធម្មតាទេញាតញោមប្រទេសកម្ពុជាយើងវាមានគ្រប់បែបយ៉ាងភាពក្រីក្រអ្នកខ្លះពិការទៅក៏មានគ្រួសារពិការដូចគ្នាទៅអ្នកខ្លះក្រក៏យកអ្នកក្រដូចគ្នាទៅអ្នកខ្លះគេមានក៏យកគ្នាគេអ្នកមានអញ្ចឹងទៅក៏ប៉ុន្តែស្នេហាស្នេហៃស្នេហឺតវាមិនប្រកាន់វណ្ណៈយោស័កទ្រព្យសម្បត្តិជាតិតកូលអីទេច្រើនពោឲ្យតែគេស្រឡាញ់គ្នាគឺគេមានសិទ្ធពោមិនអាចម្ដាយឪពុកបងប្អូនណាទៅបំបែកបំបាក់គេបានទេមិនមែនដូចសម័យមុននំមិនធំនំមិនធំជាងនាលអាម៉េចណាពោតែឥឡូវអត់ទេគឺសិទ្ធរៀងរៀងខ្លួនណាដូច្នេះអរគុណណាស់ញាតិញោមចឹងសំជូនពោជ័យសេរីសុខស្បាយប៉ុណ្ណេះសិនចុះហើយត្រូវឬខុសសូមអធិស្ឋានញាតិញោមឲ្យបច្ច័យញាតិញោមថ្មនឹងចែកទៅអ្នកជួនពីការផ្សេងផ្សេងទៀតឥឡូវនេះគាត់បិចបោចមកប៉ុណ្ណេះហើយ
សំពាវនាវជាថ្មីថាគ្រួសារនេះចង់ដាំបន្លែដោយសារមានដីម្ដុំណាតតឹង10ម៉ែត្របណ្ដោយផែ20ម៉ែត្រចង់ធ្វើជាចំការដាំក្នុងរដូវប្រាំងដោយមានទឹកស្រះហើយហើយគឺត្រូវការលបងពើតជុំវិញត្រូវការដាំតុនព្រោះធ្វើអីក៏ដោយត្រូវតែមានដាំតុនមិនធ្វើបានញាតិញោមញោមខ្លះតក្រឲ្យមិនប្រឹងរោហើយជាបើអត់មានដាំតុនរោតរោអីមានតែលបអត់ដាំតុនលបអត់ដាំតុនដូចជាដើររើសអេតចាយដូចជាដើរបេះបន្លែផ្លែឈើធម្មជាតិតកូនផលិតដើររាវខ្ចងរាវអីហ្នឹងញោមឃើញអានឹងលបអត់ដាំតុនណាហើយបើមានដើមតុនអាណាតរាវខ្ចងតរាវមាសរាវពេជ្រហ្នឹងមកដល់ញោមដូចអ្នកមានមួយចំនួនដែលគេមានលុយមានអំណាចគេអត់រាវខ្ចងទេតរាវអរ៉ៃណែរ៉ែរាវរ៉ែក្នុងដីចង់ខ្ទេចអស់ហើយអឺមិនត្រឹមរាវរ៉ែរាវយោទាំងភ្នំចង់អាលាយទាំងភ្នំរាវយោទាំងព្រៃឈើចង់អាលាយទាំងព្រៃរាវយោទាំងបឹងរាវយោទាំងទន្លេសមុទ្រអីចង់អស់ក៏មានដែរអញ្ចឹងវាអត់ល្អទេយើងសុកចិត្តរស់តាមបែបធម្មជាតិតែយើងមិនបានបំផ្លាញធម្មជាតិយើងមិនបានបំផ្លាញអ្នកដតីអញ្ចឹងពេលខ្លះអ្នកដែលបំផ្លាញជាតិក្បត់ជាតិបំផ្លាញទឹកដីព្រៃឈើពេលខ្លះមែនអ្នកស្រែអ្នកចំការអ្នកក្រនេះយកមើលផ្ទះនេះមានទៅអស់ព្រៃឈើណាមកដើមឈើហប់ណាមកដើមធំអត់ទេសិតតែដើមអាស័យដើមអីហ្នឹងពូអញ្ចឹងអត់មានទៅបំផ្លាញឈើកុំថាព្រៃឈើអស់ឫសាអ្នកក្រកាប់មែនទេពូពេលខ្លះអាអុកញ៉ាអីណៃវាកាប់ឈើខ្ទេចឈើខ្ទីអញ្ចឹងណាច្រើនពូអញ្ចឹងអរគុណណាស់ញាតិញោមបើមានសទ្ធាជ្រះថ្លាសូមតេតងមកកាន់អាភិបលួនសវ៉ាតាមទូរស័ព្ទលេខ012 8383 22ពូ012 8383 22ឬឆាតមក Facebook Page សវ៉ាតលូនគឺ SOVATHLUON ពូឬញាតិញោមមានបច្ច័យផ្ញើពីក្រៅតាម Western Union MoneyGram ដាក់ឈ្មោះអាត្មាលួនសុវត្តគឺ LUONSOVATH បងតកូនលួនគឺ LUON ហើយឈ្មោះអាត្មាសុវត្តគឺ SOVATH អរគុណញាតិញោមសុខចម្រើនសូមអនុមោទនា